សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហ័សទី7ខែកញ្ញាឆ្នាំ2017នេះខ្ញុំស៊ូបេចិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ចែកចាប់ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះប្រធានាធិបតីត្រឹមនិយាយថាសកម្មភាពយោធាប្រឆាំងនឹងប្រទេសកូរ៉េខាងជើងមិនមែនជាជម្រើសដំបូងទេការប៉ះទង្គិចគ្នាបានកើតមានឡើងអំពីការដាក់តាំងទីប្រព័ន្ធសាទនៅក្នុងប្រទេសកូរ៉េខាងត្បូងខ្យល់ព្យុះ Hurricane Irma បោកបក់កាត់សាធារណរដ្ឋ Dominican ទៅកាន់រដ្ឋ Floridaក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រទេសកុម្មុយនីស្តចិនប្រកាសគាំទ្រកម្ពុជាពេញទីក្រោយការឃុំខ្លួនលោកកឹមសុខាប្រធានគណបកប្រឆាំងលោកសនសានារ៉ាបានដកស្រង់សម្ដីដើមរបស់លោកវ៉ាងជាលុយប្រតិភូចិនថាសម្ដេចហ៊ុនសែនបានដោះស្រាយបញ្ហាផ្ទៃក្នុងបានល្អប្រសើរក្នុងរយៈពេលប្រមាណថ្ងៃនេះសម្ដេចហ៊ុនសែនបានចាប់ឯកឧត្តមកឹមសុខាក្រសួងការបរទេសនៃប្រទេសចិនបានសុំធ្វើការគាំទ្រសេចក្តីរាយការណ៍អំពីប្រទេសកូរ៉េខាងត្បូងអំពីវនីយឲ្យដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងជំនួយចំពោះសកម្មភាពនុយក្លេអ៊ែររបស់កូរ៉េខាងជើងបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែក្រោមប្រធានបទលំហនយោបាយក្នុងដំណើរការបោះឆ្នោតជាតិឆ្នាំ2018និងឥទ្ធិពលរបស់សហគមន៍អន្តរជាតិបន្ទាប់ពីមេដឹកនាំក្រុមជំទាស់ត្រូវបានចាប់ខ្លួនវាគ្មិនរបស់យើងនៅរាត្រីនេះគឺព្រះដីព្រះគុណបុត្របុតិញប្រធានសមាគមបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមនិងលោកយ៉ប់កំតឹងប្រធានអង្គការសិទ្ធិមនុស្សការ៉ាត់ក្នុងរដ្ឋពីជញ្ញាសហរដ្ឋអាមេរិកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណនៅពេលត្រូវសួរកាលពីថ្ងៃពុទ្ធថាតើគាត់នឹងចាត់វិធានការយោធាប្រឆាំងនឹងប្រទេសកូរ៉េខាងជើងឬទេប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាយើងនឹងឃើញអ្វីដែលកើតមានឡើងហើយនេះមិនមែនជាជម្រើសទីមួយទេ Trump បាននិយាយដូចនេះនៅឯសេតវិមាននៅក្រៅការនិយាយទូរស័ព្ទជាមួយប្រធានាធិបតីចិន Xi Jinping នៅពេលត្រូវសួរដោយ VOA អំពីអ្វីដែលគាត់បានពិភាក្សាជាមួយមេដឹកនាំចិនរូបនេះតាក់ទិនជាមួយប្រទេសកូរ៉េខាងជើង Trump បានឆ្លើយថាប្រធានាធិបតី Xi ចង់ធ្វើអ្វីខ្លះអំពីប្រទេសកូរ៉េខាងជើងក៏ប៉ុន្តែជាការមិនច្បាស់លាស់ទេថាតើលោកអាចធ្វើបានឬមិនបានទេត្រឹមបានពណ៌នាការសន្ទនារបស់គាត់ជាមួយលោកស៊ីថាជានិយាយត្រង់ទៅត្រង់មកហើយខ្លាំងខ្លាណាស់ដោយគាត់និយាយថាវាជាការនិយាយគ្នាតាមទូរស័ព្ទល្អខ្លាំងណាស់ហើយមានរយៈពេលយូរផងដែរប្រធានាធិបតីត្រឹមបាននិយាយបន្ថែមថាស្ដីពីការបង្ករឿងការពីពេលថ្មីៗនេះដោយប្រទេសកូរ៉េខាងជើងលោកស៊ីយល់ស្របជាមួយខ្ញុំ 100% លោកមិនចង់ឃើញអ្វីដែលកំពុងកើតមាននៅទីនោះទេបើតាមឯកសារកត់ត្រាការនិយាយគ្នាតាមទូរស័ព្ទនេះដែលផ្សព្វផ្សាយដោយសេតវិមានថាត្រឹមនឹងស៊ីសញ្ញាថានឹងពង្រឹងការសម្របសម្រួលកិច្ចការជាមួយគ្នានិងចាត់វិធានការថែមទៀតដើម្បីឲ្យសម្រេចការធ្វើមិនឲ្យឧបទ្វីបកូរ៉េមានអាវុធបរមាណុនៅពេលបន្ទាប់មកនៅក្នុងយន្តហោះ Air Force One ត្រឹមបាននិយាយប្រាប់ពួកអ្នកកាសែតថាលោកស៊ីចង់ខ្លាំងណាស់មិនឲ្យប្រទេសកូរ៉េខាងជើងមានអាវុធបរមាណុទេហើយថាយើងនឹងនិយាយគ្នាទៀតក្នុងពេលឆាប់ឆាប់នេះបើតាមទីភ្នាក់ងារព័ត៌មានស៊ីនហួរជាផ្លូវការនៃប្រទេសចិនថាលោកប្រធានាធិបតីចិនបាននិយាយប្រាប់ត្រឹមថាគួរមានដំណោះស្រាយបញ្ហានេះដោយសន្តិវិធីដោយលោកបានថ្លែងបន្ថែមថាការសន្ទនាគ្នារួមមកចូលជាមួយវិធានការទូលំទូលាយមួយចំនួនជាវិធីល្អប្រសើរបំផុតដើម្បីស្វាស្វែងរកដំណោះស្រាយសម្រាប់រយៈពេលយូរអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington ប្រជារាស្ត្រកូរ៉េខាងត្បូងរាប់រយនាក់បានប៉ះទង្គិចជាមួយកងកម្លាំងសន្តិសុខនៅក្នុងភូមិមួយដែលនៅទីនោះកងយោធាសហរដ្ឋអាមេរិកមានកំណត់នឹងចាប់ដើមតាំងទីប្រដាប់បាញ់បង្ហោះនៃប្រព័ន្ធប្រឆាំងនឹងកំជុចមីស៊ីលសហរដ្ឋអាមេរិកដែលបានត្រូវកសាងឡើងសម្រាប់ការពីពួកគេប្រឆាំងនឹងការគំរាមកំហែងដែលកើនខ្លាំងឡើងពីប្រទេសកូរ៉េខាងជើង
អាជ្ញាធរបានបញ្ជូនពួកប៉ូលីសរាប់ពាន់នាក់ឲ្យទៅបណ្តេញពួកបាតុកររាប់រយនាក់ដែលបានរាំងខ្ទប់ផ្លូវមួយទៅកាន់អតីតវាលស្មៅសម្រាប់លេងកីឡា Golf ដែលនៅទីនោះគេបានដំឡើងប្រព័ន្ធស័ក្តិមន្ត្រីម្នាក់នៅក្នុងតំបន់ជនបទ Sionju បាននិយាយនៅថ្ងៃប្រហែលនេះថាមានមនុស្ស38នាក់ដែលមានរួមបញ្ចូលទាំងប៉ូលីស6នាក់ផងបានត្រូវរបួសនៅក្នុងការប៉ះទង្គិចគ្នានោះពួកអ្នកស្រុកនៅស៊ីអុនជូនិងពួកសកម្មជនបានបង្កើនកង្វល់អំពីពាក្យចចាមអារ៉ាមថាមានគ្រោះថ្នាក់ខាងសុខភាពតែកតឹងជាមួយប្រព័ន្ធរ៉ាដាមានកម្លាំងខ្លាំងនេះនិងលទ្ធភាពថាក្រុងនេះអាចខ្លាយទៅជាទីដៅនៃការវាយប្រហារដោយគ្រឿងខាងជើងគេយល់ឃើញថាសាទជាប្រព័ន្ធស្ទាក់បាញ់ទម្លាក់កំជួយមីស៊ីលទំនើបបំផុតក្នុងពិភពលោកគេបានស្ថាបនាប្រព័ន្ធនេះឡើងដើម្បីបាញ់ទម្លាក់កំជួយមីស៊ីលមានវងប្រតិបត្តិការជិតនិងឆ្ងាយនៅពេលវាកំពុងហោះទៅកាន់ទីដៅណាមួយក្រសួងការពារប្រទេសនៃប្រទេសកូរ៉េខាងត្បូងបាននិយាយថាការដាក់ពង្រីកប្រព័ន្ធការពារសត្វជាការចាំបាច់ដោយសារមានការគម្រាមកំហែងច្បាស់លាស់ពីប្រទេសកូរ៉េខាងជើងដែលបានបាញ់បង្ហោះកំជួយមីស៊ីលច្រើនគ្រឿងមកហើយចាប់តាំងពីលោកប្រធានាធិបតីកូរ៉េខាងត្បូងមុនចាអ៊ីនបានចូលកាន់តំណែងការពីដើមខែឧសភាមកប្រទេសកូរ៉េខាងជើងក៏បានធ្វើការពិសោធន៍បរមាណូលើកទី6របស់ផងខ្លួនកាលពីឆ្នាំទឹកដែលបាននាំឲ្យមានការឆ្លើយតបខ្លាំងខ្លាមួយពីប្រទេសកូរ៉េខាងត្បូងជប៉ុនសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិការខិតខំប្រឹងប្រែងគ្មាននឿយហត់របស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងក្នុងការផលិតអាវុធបរមាណូបានបង្កើនភាពតានតឹងនៅលើឧបទ្វីបកូរ៉េនិងហួសពីនេះទៅទៀតស្នូលនៃខ្យល់ព្យុះ Hurricane Irma បោកបក់កាត់សាធារណរដ្ឋ Dominican ក្នុងលក្ខណៈជាវ័យដែលពួកអ្នកព្យាករណ៍អាកាសហៅថាជាខ្យល់ព្យុះប្រភេទទី6ដែលអាចជាមហន្តរាយបានមជ្ឈមណ្ឌលខ្យល់ព្យុះ Hurricane ជាតិសហរដ្ឋអាមេរិកហៅកាត់ថា NHC បាននិយាយថាទោះណាជាស្នូលនៃខ្យល់ព្យុះ Hurricane នេះបានបោកបក់ហួសពីឆ្នេរសមុទ្រនៃប្រទេសនេះក៏ដោយក៏ខ្យល់និងភ្លៀងបណ្ដាលមកពីខ្យល់ព្យុះនេះនៅតែកំណត់កម្លាំងដល់ជីវិតមនុស្សក្នុងសាធារណរដ្ឋ Dominican ដែរគេរំពឹងថានឹងមានស្ថានភាពដូចគ្នានេះដែរនៅយុគថ្មីប្រហ័ននេះនៅក្នុងប្រជុំកោះ Turks និង Caicos និង Bahamas ខ្យល់ព្យុះ Irma បានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់ម្នាក់ស្លាប់នៅ Barbuda និង8នាក់ទៀតបាត់បង់ជីវិតនៅ Saint Martin នៅក្រៅវាបោកបក់លើប្រជុំកោះទាំងនោះក្នុងសភាពជាខ្យល់ព្យុះប្រភេទទី5ដែលមានខ្យល់ល្បឿន285គីឡូម៉ែត្រក្នុងមួយម៉ោងមជ្ឈមណ្ឌល NHC និយាយថាខ្យល់ព្យុះ Irma នៅតែជាខ្យល់ព្យុះប្រភេទទី4ឬទី5ក្នុងរយៈពេល2-3ថ្ងៃទៀតកងទ័ពរដ្ឋាភិបាលសេរីនិយាយថាកងយន្តហោះចម្បាំងអ៊ីស្រាអែលបានវាយប្រហារទីតាំងយោធាសេរីមួយកន្លែងកាលពីព្រឹកថ្ងៃប្រហែលនេះនៅជិតទីក្រុងម៉ាស៊ីយ៉ាហ្វបណ្ដាលឲ្យទាហានពីរនាក់ស្លាប់និងធ្វើឲ្យខូចខាតសម្ភារៈផងដែរសេចក្តីថ្លែងការណ៍របស់កងទ័ពសេរីចែងថាកងយន្តហោះចម្បាំងអ៊ីស្រាអែលបានបាញ់កំជុចមីស៊ីលនៅពេលស្ថិតក្នុងដែនអាកាសនៃប្រទេសលីម៉ង់ក្រុងម៉ាស៊ីយ៉ាហ្វស្ថិតនៅក្នុងខេត្តហាម៉ានៅជិតសមុទ្រមេឌីតារ៉ាណេនៅចម្ងាយប្រមាណ40គីឡូម៉ែត្រខាងជើងព្រំដែនរវាងប្រទេសសេរីនិងប្រទេសលីបង់កងទ័ពសេរីព្រមមានអំពីការទុកទុកប្រកបដោយគ្រោះថ្នាក់នៃសកម្មភាពឈ្លានពាននេះដល់សន្តិសុខនិងស្ថិរភាពក្នុងតំបន់កងយោធាអ៊ីស្រាអែលមិនបានធ្វើអត្ថាធិប្បាយអំពីការវាយប្រហារដែលបានត្រូវរីកានេះដែលជាការឆ្លើយតបដល់ការវាយប្រហារស្តីងគ្នាក្នុងសង្គ្រាមសេរីជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីប្រទេសកុម្មុយនីស្តចិនប្រកាសគាំទ្រកម្ពុជាពេញទីក្រោយការឃុំខ្លួនលោកកឹមសុខាប្រធានគណបកប្រឆាំងសេចក្តីរាយការណ៍អំពីប្រទេសកូរ៉េខាងត្បូងអំពាវនាវឲ្យដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងជំនួយចំពោះសកម្មភាពនុយក្លេអ៊ែររបស់កូរ៉េខាងជើងបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែក្រោមប្រធានបទលំហនយោបាយក្នុងដំណើរការបោះឆ្នោតជាតិឆ្នាំ2018និងឥទ្ធិពលរបស់សហគមន៍អន្តរជាតិបន្ទាប់ពីមេដឹកនាំក្រុមជំទាស់ត្រូវបានចាប់ខ្លួន
ដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ02515194ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington មន្ត្រីការបរទេសកម្ពុជាគឺលោកប្រាក់សុខុនបានទទូចសុំឲ្យប្រមុខការទូតនិងតំណាងស្ថានបេសកកម្មការទូតប្រចាំនៅកម្ពុជាឲ្យនៅឆ្ងាយពីបញ្ហាកម្ពុជាបន្ទាប់ពីលោកកឹមសុខាមេដឹកនាំគណបកប្រឆាំងត្រូវកម្លាំងប្រដាប់អាវុធឆ្មក់ចូលផ្ទះលោកនិងចាប់លោកកាលពីថ្ងៃអាទិត្យកន្លងទៅភ្លាមៗក្រោយការឃុំខ្លួនលោកប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះប្រទេសចិនបានចេញមុខគាំទ្រវិធានការនយោបាយរដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនលោកហ៊ុនរដ្ឋសម័យនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅស្របពេលដែលរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនព្រមមានប្រទេសដែលមានស្ថានបេសកកម្មការទូតនៅកម្ពុជាកុំឲ្យជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាពាក់ព័ន្ធនឹងការចាប់ឃុំខ្លួនលោកកឹមសុខាមេដឹកនាំគណៈបក្សប្រឆាំងមន្ត្រីប្រឹក្សានយោបាយប្រជាជនចិនបានប្រកាសត្រៀមជួយរដ្ឋាភិបាលលោកហ៊ុនសែននៅគ្រប់កលៈទេសៈទាំងអស់នេះបើយោងតាមការបញ្ជាក់ពីទីប្រឹក្សារបស់ប្រធានរដ្ឋសភាខ្មែរការប្រកាសឲ្យដឹងរបស់តំណាងប្រឹក្សានយោបាយប្រជាជនចិនបានធ្វើឡើងក្នុងជំនួបមួយរវាងលោកវ៉ាងជីរួយអនុប្រធានសភាប្រឹក្សានយោបាយប្រជាជនចិននិងលោកហេងសំរិនប្រធានរដ្ឋសភាជាតិក្នុងជំនួបបិទទ្វារនាមន្ទីររដ្ឋសភាកាលពីព្រឹកថ្ងៃប្រហ័សនេះលោកវ៉ាងជីរួយបានសរសើរដល់លោកហ៊ុនសែនក្នុងការដោះស្រាយបញ្ហាផ្ទៃក្នុងនៅកម្ពុជាបានល្អហើយលោកក៏បានប្រកាសចំពោះមុខលោកហេងសំរិនថាប្រទេសចិនគ្រប់គ្រងការចាប់លោកកឹមសុខាលោកសនសារណាទីប្រឹក្សាលោកហេងសំរិនដែលចូលរួមក្នុងជំនួបនាព្រឹកថ្ងៃប្រហ័សបានប្រាប់អ្នកសារព័ត៌មានតាមសម្ដីដើមលោកវ៉ាងជីរួយយ៉ាងដូចនេះសម្ដេចហ៊ុនសែនបានដោះស្រាយបញ្ហាផ្ទៃក្នុងបានល្អប្រសើរក្នុងរយៈពេលប្រមាណថ្ងៃនេះសម្ដេចហ៊ុនសែនបានចាប់ឯកឧត្តមកឹមសុខាក្រសួងការបរទេសនៃប្រទេសចិនបានសូមធ្វើការគ្រប់គ្រងចំពោះកិច្ចការនេះនិងសូមធានាដល់ប្រទេសកម្ពុជានៅសន្តិសុខផ្ទៃក្នុងរបស់ប្រទេសកម្ពុជាជំនួបរវាងលោកហេងសំរិននិងលោកវ៉ាងជីរួយកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីពន្យល់ប្រធានបេសកកម្មការទូតនៅកម្ពុជាអំពីការឃាត់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក្នុងសេចក្តីពន្យល់ដែលមាន3ទំព័រលោកប្រាក់សុខុនបានបញ្ជាក់ឲ្យដឹងថាលោកបានជួបជាមួយឯកអគ្គរដ្ឋទូតរដ្ឋទូតធិរៈធិរីស្ដីទីនិងសេនានុព័ន្ធយោធានៃបេសកកម្មការទូតទាំងអស់ប្រចាំនៅកម្ពុជាកាលពីថ្ងៃទី3ខែកញ្ញាគឺក្នុងថ្ងៃតែមួយដែលអាជ្ញាធរមានសមត្ថកិច្ចចាប់លោកកឹមសុខាក្នុងជំនួបជាមួយមន្ត្រីការទូតទាំងនោះលោកប្រាក់សុខុនបានចាក់បញ្ចាំងវីដេអូឃ្លីបដែលបង្ហាញពីការអធិប្បាយរបស់លោកកឹមសុខាអំពីយុទ្ធសាស្ត្រដើម្បីផ្ដួលរំលំរដ្ឋាភិបាលបច្ចុប្បន្នតាមសេចក្តីបញ្ជូននោះបានឯកឧត្តមថាបន្ទាប់ពីការចាក់បញ្ចាំងវីដេអូឃ្លីបនេះរួចមកលោកប្រាក់សុខុនបានថ្លែងថាយុទ្ធសាស្ត្រក្នុងការដណ្ដើមអំណាចគឺមានជាទូទៅសម្រាប់គ្រប់គណៈបកនយោបាយហើយនោះមិនមែនជាបទល្មើសឡើយប៉ុន្តែអ្វីដែលបង្កើតជាបទល្មើសគឺរបៀបដែលយុទ្ធសាស្ត្រត្រូវបានបង្កើតឡើងនិងថាអ្នកណានៅពីក្រោយយុទ្ធសាស្ត្រនោះសេចក្តីបញ្ជូនដដែលបានដកស្រង់សម្ដីលោកប្រាក់សុខុនបន្តថាលោកកឹមសុខាបានសារភាពយ៉ាងច្បាស់នៅក្នុងវីដេអូថាសហរដ្ឋអាមេរិកបានប្រាប់លោកតាំងពីដំបូងអំពីអ្វីដែលត្រូវធ្វើគាត់បាននិយាយពីទំនាក់ទំនងរវាងគាត់និងសហរដ្ឋអាមេរិកតាំងពីឆ្នាំ1993មកគាត់បានដកខ្លួនពីឆាកនយោបាយតាមការណែនាំរបស់ពួកគេគាត់បានយកគំរូតាមប្រទេសយូហ្គោស្លាវីនៅពេលដែលបានប្រាប់គាត់ឲ្យធ្វើដូច្នេះលោកប្រាក់សុខុនបានចង្អុលបង្ហាញដោយលើកហេតុផលពីការធ្វើបាតុកម្មកាលពីឆ្នាំ2013និងដើមឆ្នាំ2014ដែលទៀនទាឲ្យលោកហ៊ុនសែនចុះចេញពីតំណែងក្រោយការបោះឆ្នោតមួយដែលគណៈបច្ចុប្បន្នយល់ថាមានភាពមិនប្រក្រតីនោះក្នុងសេចក្តីសន្និដ្ឋានរបស់លោកនៅចំពោះមុខមន្ត្រីការទូតទាំងនោះលោកប្រាក់សុខុនបានអះអាងក្នុងន័យដើមថាសម្រាប់យើងខ្ញុំនិងសម្រាប់ខ្ញុំផ្ទាល់នេះគឺជាអំពើក្បត់ជាតិយ៉ាងពិតប្រាកដប៉ុន្តែសូមទុកឲ្យតុលាការជាអ្នកសម្រេចលោកប្រាក់សុខុនក៏បានសុំឲ្យមន្ត្រីការទូតទាំងនោះគោរពឯករាជ្យភាពអធិបតេយ្យភាពនិងអព្យាក្រឹតភាពរបស់កម្ពុជាហើយទុកឲ្យប្រជាជនកម្ពុជាសម្រេចជ្រើសរើសមេដឹកនាំដោយសេរីលោកប្រាក់សុខុនថែមទាំងទទូចឲ្យប្រទេសនានាកុំជ្រៀតជ្រែកនិងគោរពច្បាប់កម្ពុជាផងដែរ
្វីច្បិតតែមានការបញ្យលបែបនេះពីរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនក៏ដោយសហគមន៍អន្តរជាតិមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបអង្គការសហប្រជាជាតិអូស្ត្រាលីអង់គ្លេសនិងអង្គការអន្តរជាតិធំៗបានបន្តប្រតិកម្មនឹងការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដោយចោទសួរអំពីភាពស្របច្បាប់នៃការបោះឆ្នោតក្នុងឆ្នាំ2018រដ្ឋាភិបាលសហព័ន្ធប្រទេសអាល្លឺម៉ង់ក៏បានសម្ដែងក្តីបារម្ភជាខ្លាំងចំពោះការចាប់ខ្លួនលោកកឹមសុខាទោះបីលោកនៅមានអភ័យឯកសិទ្ធិសភាអាល្លឺម៉ង់ក៏ទាមទារឲ្យដោះលែងមេបក្សជំទាស់រូបនេះផងដែរលោកចនម៉ាក់ខេនជាសមាជិកប្រសិទ្ធិមកពីគណៈបក្សសាធារណរដ្ឋមកពីរដ្ឋអារីโซណាបានថ្លែងនៅលើប្រព័ន្ធ Twitter របស់លោកកាលពីពេលថ្មីៗនេះថាការគៀបសង្កត់ដែលមិនអាចទទួលយកបានទៅលើក្រុមមេដឹកនាំប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាបញ្ជាក់ឲ្យដឹងពីកំណើននៃភាពប្រជានិយមដ៏គួរឲ្យព្រួយបារម្ភក៏ប៉ុន្តែចិនមិនមានក្តីបារម្ភអ្វីឡើយចំពោះការចាប់ខ្លួនលោកកឹមសុខាលោកសនសារណាទីប្រឹក្សាលោកហេងសំរិនដែលបានជួបលោកវ៉ាងជីរួយអនុប្រធានសភាប្រឹក្សានយោបាយប្រជាជនចិនបានបញ្ជាក់ឲ្យដឹងទៀតថាចិនត្រៀមរួចរាល់ក្នុងការបោសសម្អាតឧបសគ្គនានានៅកម្ពុជាលោកសនសារណានិយាយដោយយោងតាមសម្ដីលោកវ៉ាងជីរួយថាប្រទេសចិននឹងជួយសហការរបស់ប្រទេសកម្ពុជានៅគ្រប់កលៈទេសៈកម្ពុជាមានឧបសគ្គណាមួយប្រទេសចិននៅពីក្រោយជួយគ្រប់គ្រងដំណើរនេះជោគជ័យរបស់ប្រទេសកម្ពុជាក៏ដូចជាជោគជ័យរបស់ប្រទេសចិនឧបសគ្គកើតឡើងចំពោះប្រទេសកម្ពុជាក៏ជាឧបសគ្គរបស់ប្រទេសចិនដោយឡែកលោកឈៀងវុនអ្នកណែនាំពាក្យតំណាងរាស្ត្រគណៈបកប្រជាជននៅរដ្ឋសភាបានប្រាប់អ្នកកសែតក្នុងសន្និសីទព័ត៌មាននៅសភានាថ្ងៃប្រហ័សនេះថាលោកមានក្តីបារម្ភដែលលោកកឹមសុខាមានដឹកនាំគណៈបកប្រឆាំងនៅកម្ពុជាបានសហការជាមួយសហរដ្ឋអាមេរិកក្នុងគោលបំណងយកលំនាំបដិវត្តពណ៌ដែលបានកើតឡើងនៅប្រទេសសាប៊ីដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់តំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមណ្ឌលខេត្តបាត់ដំបងរូបនេះបានបញ្ជាក់ថាសកម្មភាពលោកកឹមសុខាអាចជាការនាំឲ្យមានភាពស្អប់ខ្ពើមប្រឆាំងនឹងសហរដ្ឋអាមេរិកដោយហេតុថាបដិវត្តគ្រប់គ្រងដោយសហរដ្ឋអាមេរិកនៅប្រទេសសាប៊ីបានធ្វើឲ្យប្រទេសស្ថិតក្នុងតំបន់អឺរ៉ុបមួយនេះរងការខ្ទេចខ្ទាំនៅក្នុងបញ្ហាសាប៊ីនេះទីបំផុតប្រជាពលរដ្ឋសាប៊ីណាជនជាតិសាប៊ីហ្នឹងសាប៊ីហ្នឹងគេហៅសាប៊ីពួកប្រជាពលរដ្ឋសាប៊ីនេះយកទង់ជាតិសហរដ្ឋអាមេរិកមកដុតចោលហ្មងព្រោះប្រទេសគេខឹងហើយចឹងហើយកឹមសុខាដែលអាមេរិកកាំងជួយនេះអាចជំរុញឲ្យប្រជាពលរដ្ឋយើងនេះស្អប់សហរដ្ឋអាមេរិកមិនមែនយើងស្អប់សហរដ្ឋអាមេរិកទេគឺសកម្មភាពរបស់គាត់នេះស្អប់សហរដ្ឋអាមេរិកនៅពេល VOA សួរលោកថាតើលោកជឿថាលោកកឹមសុខាជាមេដឹកនាំបដិវត្តមែនទេលោកឈៀងវុនបានថ្លែងថាមានតែតុលាការទេទើបអាចបញ្ជាក់បានថាតើលោកកឹមសុខាពិតជាមេដឹកនាំបដិវត្តឬក៏មិនមែននោះមានតែតុលាការទេដែលអាចសម្រេចថាគាត់មានទោសឬគាត់គ្មានទោសគាត់ជាអ្នកដឹកនាំឬមិនមែនជាអ្នកដឹកនាំកាលពីថ្ងៃពុធកន្លងទៅតុលាការរាជធានីភ្នំពេញបានចោទលោកកឹមសុខាតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមពីបទសន្តិធិភាពជាមួយបរទេសដែលជាបទល្មើសស្មើនឹងអំពើក្បត់ជាតិហើយអាចប្រឈមនឹងការដាក់ទោសក្នុងពន្ធនាគារដល់30ឆ្នាំភ្លាមៗបន្ទាប់ពីតុលាការសម្រេចឃុំខ្លួនលោកកឹមសុខាកូនស្រីពៅរបស់មេដឹកនាំគណបកប្រឆាំងរូបនេះគឺកញ្ញាកឹមសមតិដាបានដកស្រង់សម្ដីរបស់អ្នកស្រីមូសុខហួរអនុប្រធានគណបកប្រឆាំងមកបញ្ជាក់លើគណនីសង្គម Twitter របស់ខ្លួនថាបទឧក្រិដ្ឋតែមួយគត់របស់លោកកឹមសុខាគឺលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងចង់ឲ្យមាននីតិរដ្ឋស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យគ្រាដែលលោកកឹមសុខានៅមានអភ័យឯកសិទ្ធិសភានៅឡើយសភាខ្មែរបាននិដឹងថាខ្លួននឹងធ្វើការសម្រេចលើករណីលោកកឹមសុខាក្នុងអង្គប្រជុំវិសាមញ្ញដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយកិច្ចប្រជុំនោះនឹងសម្រេចថាតើតុលាការនឹងបន្តរឿងក្តីលោកកឹមសុខាទៅមុខទៀតឬយ៉ាងណាដោយមិនភ្ជាប់ជាមួយនឹងអភ័យឯកសិទ្ធិសភារបស់មេដឹកនាំបកប្រឆាំងនោះឡើយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ត្បូងបន្តគ្រប់គ្រងការបង្ការជំនួយនិងការជួយឧបត្ថម្ភដល់ប្រទេសកូរ៉េខាងជើងថ្មីបារដ្ឋាភិបាលក្រុងភ្យុងយ៉ាងមិនធ្វើការសម្របសម្រួលពីការសាកល្បងអាវុធនុយក្លេអ៊ែរនិងកាំជ្រួចមីស៊ីលនៅក្នុងការបំពេញការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់អង្គការសហប្រជាជាតិក៏ដោយលោក Brian Padden រាយការណ៍រឿងនេះពីទីក្រុងសេអ៊ូលហើយលោកចឹងពូជិនប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅចាប់តាំងពីឡើងកាន់អំណាចនៅខែឧសភាមកលោកប្រធានាធិបតីមូនជាអ៊ីងនៃប្រទេសកូរ៉េខាងត្បូងបានព្យាយាមរក្សាតុល្យភាពរវាងការគ្រប់គ្រងការដាក់ទណ្ឌកម្មនិងព្យាយាមបញ្ចុះបញ្ចូលឲ្យរដ្ឋាភិបាលកូរ៉េខាងជើងស្វះស្វែងរកដំណោះស្រាយដោយសន្តិវិធីដល់វិបត្តិនុយក្លេអ៊ែរនៅលើអូបទ្វីបកូរ៉េ
បន្ទាប់ពីការសាកល្បងកំជួយមីស៊ីលបាលីស្ទិកប្រតិបត្តិការមជ្ឈមរបស់កូរ៉េខាងជើងដែលបានហោះរំលងដែនអាកាសជប៉ុនកាលពីថ្ងៃអង្គារមកលោកប្រធានាធិបតីមូនបាននិយាយតាមទូរស័ព្ទជាមួយលោកស៊ីនโซអាបេនាយករដ្ឋមន្ត្រីជប៉ុនមេដឹកនាំទាំងពីរបានព្រមព្រៀងគ្នាថាការដាក់គំនាបត្រូវតែបង្កើនរហូតដល់អតិបរមាលើកូរ៉េខាងជើងតលតែរដ្ឋាភិបាលក្រុងព្យុងយ៉ាងគ្មានជំរើសហើយត្រឡប់មកកាន់ការចរចាវិញនេះយោងតាមសេចក្តីថ្លែងការណ៍មកពីវិមានប្រធានាធិបតីកូរ៉េខាងត្បូង Blue House កាលពីថ្ងៃពុធលោក Park Soo-hin អ្នកនាំពាក្យប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយថាលោកប្រធានាធិបតី Moon បានមានប្រសាសន៍ថាការបាញ់បង្ហោះកំជ្រួច Ballistic វងប្រតិបត្តិការមធ្យមរំលងដែនអាកាសរបស់ជប៉ុនមិនមែនជាការបង្កហេតុធម្មតាទេក៏ប៉ុន្តែជាសកម្មភាពហិង្សាលើប្រទេសជិតខាងលោកក៏បានបញ្ជាឲ្យធ្វើសម្ពយុទ្ធទម្លាក់គ្រាប់បែកដែលមានយន្តហោះចម្បាំងកាលពីថ្ងៃអង្គារសប្តាហ៍មុនដើម្បីបង្ហាញការកើនឡើងនៃការប្រុងប្រៀបខ្លួនរបស់កងទ័ពកូរ៉េខាងត្បូងដើម្បីឆ្លើយតបទៅនឹងការបង្កហេតុណាមួយពីកូរ៉េខាងជើងក៏ប៉ុន្តែនៅថ្ងៃដែលកូរ៉េខាងជើងបានធ្វើការសាកល្បងកំជួយមីស៊ីលដែលជាការបង្កហេតុចុងក្រោយបំផុតលោកជូមីយុងហ្គីអុនរដ្ឋមន្ត្រីក្រសួងបង្រួបបង្រួមជាតិកូរ៉េខាងត្បូងបានបញ្ជាក់ពីភាពចាំបាច់ដើម្បីបង្កើនកិច្ចសហប្រតិបត្តិការជាមួយរដ្ឋាភិបាលក្រុងព្យុងយ៉ាងតាមរយៈកម្មវិធីជំនួយនិងការអភិវឌ្ឍដោយមិនគិតពីស្ថានភាពនយោបាយនិងយោធានោះលោករដ្ឋមន្ត្រីជូនិយាយថាជំនួយឧបត្ថម្ភដល់កូរ៉េខាងជើងជាកិច្ចសហប្រតិបត្តិការជួយគ្នាទៅវិញទៅមករវាងកូរ៉េទាំងពីរដែលរួមវិភាគទានដល់ការរួមរស់នៅជាមួយគ្នានិងសន្តិភាពសន្តិសុខដ៏ធំទូលាយមួយនិងអនាគតនៃអូស្ទ្រីកូរ៉េរដ្ឋាភិបាលនឹងបន្តពង្រីកការមូលមតិជាតិសម្រាប់គណិតបែបនេះលោករដ្ឋមន្ត្រីក្រសួងបង្រួបបង្រួមជាតិជាវាគ្មិនដ៏សំខាន់ម្នាក់កាលពីថ្ងៃអង្គារទី29ខែសីហានៅឯសន្និសីទអន្តរជាតិនៅក្នុងទីក្រុងសេអ៊ូលដើម្បីបង្កើនជំនួយមនុស្សធម៌និងការអភិវឌ្ឍដល់កូរ៉េខាងជើងមន្ត្រីអង្គការជំនួយនិងការអភិវឌ្ឍនៅឯសន្និសីទនោះបានផ្ដល់អតិភិបដល់ការបង្កើនជំនួយមហូបអាហារមនុស្សធម៌និងជំនួយខាងវិជ្ជសាស្ត្រដល់មនុស្សដែលកំពុងរស់នៅក្នុងភាពក្រីក្រយ៉ាងខ្លាំងរួមមានស្ត្រីនិងកុមារហើយនិងមនុស្សភាគច្រើនដែលទំនងរងគ្រោះពីការបង្កើនការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើកូរ៉េខាងជើងចំពោះការសាកល្បងកំជួយមីស៊ីលនិងអាវុធនុយក្លេអ៊ែរនោះលោកជួយយុងវ៉ាន់ជាអ្នកវិភាគនៅវិទ្យាស្ថានស្រាវជ្រាវហ្គីអុនហ្គីក៏បាននិយាយសម្រាលពីការគម្រាមកំហែងខាងសន្តិសុខដែលបណ្ដាលមកពីការខំប្រឹងប្រែងរបស់កូរ៉េខាងជើងដើម្បីអភិវឌ្ឍកំជួយមីស៊ីលវងប្រតិបត្តិការវែងលោកនិយាយធៀបថារឿងស្មុគស្មាញគឺថារដ្ឋាភិបាលក្រុងព្យុងយ៉ាងបានតែព្រុសមិនខំហើយនឹងមិនផ្ដួចផ្ដើមសង្គ្រាមនុយក្លេអ៊ែរអតិឃាតប្រឆាំងនឹងសហរដ្ឋអាមេរិកហើយនឹងសម្ព័ន្ធមិត្តរបស់អាមេរិកនោះទេលោកនិយាយទៀតថានៅពេលជាមួយគ្នានោះដែររដ្ឋាភិបាលគីមចុងអ៊ុនទំនងជាមិនចោះចាញ់ទៅតាមការគៀបសង្កត់នោះទេពួកអ្នកគាំទ្រផ្ដាល់ជំនួយដល់កូរ៉េខាងជើងនិយាយថាការបង្កើនការអភិវឌ្ឍសេដ្ឋកិច្ចរយៈពេលយូរជាយុទ្ធសាស្ត្រកាន់តែមានប្រសិទ្ធភាពឡើងដល់ការកាត់បន្ថយការតានតឹងបញ្ជៀសចំណុចហើយនឹងធ្វើឲ្យមានបរិយាកាសខាងសន្តិសុខដែលត្រូវការនៅពេលនេះដើម្បីទាក់ទាញមេដឹកនាំកូរ៉េខាងជើងឲ្យចូលក្នុងការចរចាបំបត្តិអាវុធនុយក្លេអ៊ែរទោះជាយ៉ាងណាក៏ដោយការដាក់ទណ្ឌកម្មអន្តរជាតិនៅពេលបច្ចុប្បន្ននេះរដ្ឋបတ်មិនឲ្យកូរ៉េខាងត្បូងហើយនិងប្រទេសផ្សេងៗទៀតបដូចផ្ដាំផ្ដល់ជំនួយសេដ្ឋកិច្ចដ៏សំខាន់ហើយនឹងរົບស៊ីជាមួយកូរ៉េខាងជើងដែលអាចផ្ដល់ប្រាក់ចំណូលដល់កម្មវិធីអភិវឌ្ឍអាវុធនុយក្លេអ៊ែរនិងកម្ចាត់មីស៊ីលរបស់កូរ៉េខាងជើងពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VA ប្រចាំខែក្រោមប្រធានបទលំហនយោបាយក្នុងដំណើរការបោះឆ្នោតជាតិឆ្នាំ2018និងឥទ្ធិពលរបស់សហគមន៍អន្តរជាតិបន្ទាប់ពីមេដឹកនាំក្រុមជំទាស់ត្រូវបានចាប់ខ្លួនវាគ្មិនរបស់យើងនៅរាត្រីនេះគឺព្រះដេចព្រះគុណប៊ុតប៊ុនតេងប្រធានសមាគមបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមនិងលោកយ៉បកំតឹងប្រធានអង្គការសិទ្ធិមនុស្សការ៉ាតក្នុងរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកហើយក្រោយពីកម្មវិធី Hello VA នេះលោកឈឹមសមិទ្ធនឹងជូនព័ត៌មានអន្តរជាតិសង្ខេបចប់
ឥឡូវនេះខ្ញុំសូមជូនកម្មវិធីនេះទៅលោកសុកខេមរាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VA នៅរាត្រីនេះចាស់លោកខេមរាសូមអញ្ជើញបាទសូមអរគុណសុភ័ក្រចន្ទាអរលោកស្រីបានដូចបានជ្រាបហើយគឺថាប្រធានបទនៅរាត្រីនេះគឺនិយាយពាក់ព័ន្ធទៅនឹងការបោះឆ្នោតនៅឆ្នាំ2018ហើយនឹងការចាប់ខ្លួនហើយមានដូចថាជាប្រតិកម្មយ៉ាងច្រើនពីសហគមន៍អន្តរជាតិនៅពេលថ្មីៗចុងក្រោយនេះបាទប្រទេសជាច្រើនបានចូលរួមថ្លែងការជំទាស់ទៅនឹងការចាប់ខ្លួនឬក៏ចង់ឲ្យមានការដោះលែងអីឡើងវិញដោយចាត់ទុកថានេះជារឿងខុសច្បាប់អីចឹងឥឡូវមានវាគ្មិនដូចថាពីររូបគឺមួយគឺព្រះអង្គបុត្របន្ទិញដែលជាប្រធានសមាគមបណ្ដាញប្រសង់អឯករាជ្យដើម្បីយុត្តិធម៌ហើយនិងលោកយ៉ាប់កំតឹងដែលជាប្រធានអង្គការសិទ្ធិមនុស្សខារ៉ាត់នៅក្នុងរដ្ឋវិជញ្ញាអញ្ចឹងមុនសូមលោកអ្នកត្រៀមសំណួរឲ្យហើយបាទអញ្ចឹងមុននឹងចាប់ផ្ដើមកម្មវិធី Hello VA សូមថ្វាយបង្គំព្រះអង្គបុត្របន្ទិញសូមថ្វាយបង្គំព្រះអង្គហើយសូមជម្រាបសួរលោកទាំងយ៉ាប់បាទពោចាំបានពោសាទរគណៈសូមអរគុណហើយអរគុណច្រើនដែលបានចូលរួមនៅក្នុងកម្មវិធី Hello VA នៅក្នុងស្ទូឌីយោក្នុងរដ្ឋធានី Washington ដោយផ្ទាល់ដើម្បីជម្រាបជូនអស់លោកអ្នកស្ដាប់អំពីបញ្ហាចុងក្រោយតាក់ទងនឹងប្រទេសកម្ពុជាចឹងមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមនិមន្តព្រះអង្គបុត្របន្ទិញមុនអំពីស្ថានភាពនយោបាយចុងក្រោយមានការជាដោយថាប្រតិកម្មធ្ងន់ធ្ងរពីសហគមន៍អន្តរជាតិផងមានការចាប់ខ្លួនលោកកឹមសុខាផងតើរឿងនេះនឹងមានការដែលប៉ះទង្គិចយ៉ាងម៉េចទៅដល់ការបោះឆ្នោតឆ្នាំ2018ហើយនឹងស្ថានភាពចុងក្រោយនៅក្នុងប្រទេសកម្ពុជាចឹងសូមនិមន្តព្រះអង្គពោសាទុខខ្ញុំសុខកេមរានិងញាតិញោមសហការីផ្សាយវិទ្យុសំឡេងសហរដ្ឋអាមេរិកគ្រប់រូបនិងចម្រើនពរញោមទាំងចាប់ផងដែរហើយបានចូលរួមជាវគ្គ comment ក្នុងថ្ងៃនេះថ្មបានសង្កេតដោយយកចិត្តទុកដាក់ហើយនឹងមានការព្រួយបារម្ភច្រើនចំពោះស្ថានភាពនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នហើយបើយើងពិនិត្យមើលពីធម្មជាតិវិញទឹកកាណាវាហូរបណ្ដោយវាជាទឹកធម្មជាតិវាទៅតាមលំអានរបស់វាហើយបើទឹកដែលហូរបញ្ច្រាស់ស្ទឹងមានន័យថាទឹកដែលគេបិទឲ្យវាហូរហើយស្ថានភាពនយោបាយបើសិនជាតានតឹងយ៉ាងនេះមានន័យថាអ្នកនយោបាយមានចេតនាមួយមិនសូវល្អហើយជាចេតនាចង់ឈ្នះចង់ចាញ់រវាងខ្មែរនិងខ្មែរមកមើលឃើញអ្នកនយោបាយខ្មែរពេលដែលប្រទេសដើរបានខ្ពស់ល្មមមានមោទនភាពគូសមនឹងគ្នាទាញទន្លាក់មកវិញហើយជាទូទៅយើងធ្វើឲ្យប្រទេសជាតិមួយល្បីក្នុងឆាកអន្តរជាតិយើងមិនធ្វើផលិតផលរបស់ជាតិទេយើងច្រើនតែធ្វើប្រវត្តិសាស្ត្រនៃការចងគំនុំរបស់ជាតិឲ្យអន្តរជាតិគេស្គាល់ហើយដោយគេស្គាល់ប្រទេសខ្មែរបច្ចុប្បន្នគេស្គាល់ប្រទេសយើងតាមរយៈរបបប្រល័យពូជសាសន៍ដែរដែលគេស្គាល់ខ្មែរច្រើនបងនិយាយកម្ពុជាខ្មែរនឹងគេស្គាល់តិចប៉ុន្តែថាខ្មែររូបបលៃពុជសាគេស្គាល់លឿនដូច្នេះយើងនាំគ្នាយកប្រទេសសវណ្ណភូមិប្រទេសដែលមានជីជាតិជនជាតិដែលសកម្មយើងនាំគ្នាបំបាក់ទឹកចិត្តអោយคล้ายទៅជាប្រទេសមួយដែលល្បីតខាងពើអក្រក់ហើយដោយអាត្មាថាឥឡូវយើងបានធ្វើឲ្យទឹកហូរបញ្ច្រាស់ស្ទឹងហើយស្ថានភាពនយោបាយប្រជាពលរដ្ឋខ្មែរឆន្ទៈពលរដ្ឋខ្មែរចង់បានរបបប្រជាធិបតេយ្យហើយគ្នាស្រឡាញ់សិទ្ធិសេរីភាពចង់បានការរស់រៀនមួយដែលរស់ដោយស្មើភាពគ្នាក្នុងប្រទេសកណ្ដាលរបស់ខ្លួនបន្តែឡើយនៅគ្នាឲ្យធ្វើទៅតឹងហើយប្រជាពលរដ្ឋកំពុងភ័យហើយបាក់ទឹកចិត្តសម្បើមហើយការចុះឈ្មោះបោះឆ្នោតនឹងការធ្វើបច្ចុប្បន្នភាពជីឆ្នោតរយៈពេល6ថ្ងៃកន្លងទៅនេះថ្មធ្វើការសិក្សា2-3ខេតហើយយកទិន្នន័យ2ខេតយកមកនិយាយជាក្នុងឃុំបន្តិចក្នុងខេត្តសៀមរាបស្រុកជីក្រែងឃុំ1ក្នុងរយៈពេល6ថ្ងៃមានមនុស្សចុះបញ្ជីបាន25នាក់ណាមានន័យថាមិនបាក់ទឹកចិត្តប្រជាជនថាមិនដឹងថាបោះទៅអីមិនដឹងបោះឲ្យអ្នកណាឃុំហ្នឹងគឺគណៈបក្សសង្គ្រោះជាតិថាស្រុកហ្នឹងដូចជាឈ្នះដាច់ទាំងពីរដណ្ដប់ឃុំក្នុងស្រុកជីក្រែងហ្នឹងគឺគណៈបក្សសង្គ្រោះជាតិឈ្នះឃុំរសីលោកហ្នឹងទើបបាន25នាក់ឃុំគូដងនៅក្នុងស្រុកអង្គរជុំទើបបាន77នាក់ហើយឃុំស្រែខ្វៅបាន39នាក់ឃុំតាសោមបាន37នាក់ហើយនឹងខេត្តបាត់ដំបងមាន2សង្កាត់សង្កាត់រតនៈបាន51នាក់ហើយសង្កាត់អូម៉ាល់នៅជិតនឹងខេត្តបាត់ដំបងហើយរតនៈនឹងនៅខាងស្ទឹងគ្នាបាន50ហើយសង្កាត់អូម៉ាល់បាន17នាក់នេះឆ្លុះបញ្ចាំងថានយោបាយខ្មែរបានបង្កការភ័យខ្លាចឲ្យប្រជាពលរដ្ឋរបស់ខ្លួនលះបង់និងបោះបង់ចោលកតាបកិច្ចដែលត្រូវបំពេញហើយបើសិនជាប្រជាពលរដ្ឋខ្មែរលះបង់កតាបកិច្ចដែលសំខាន់សម្រាប់ជ្រើសរើសនិងសម្រាប់ជួបវាសនាជាតិគឺការបោះឆ្នោតប្រជាពលរដ្ឋបោះបង់ចោលហើយមាននេះថាប្រទេសនេះវាអត់មានសូវមាននីទេបងប្អូនណាព្រះអង្គនឹងជូនវេទិកាទៅដល់ព្រះអង្គដើម្បីមានសន្និការលំអិតឬក៏បន្ថែមទៀតប៉ុន្តែឥឡូវនេះសូម
លើកពីរឿងប្រតិកម្មជាអន្តរជាតិវិញសហរដ្ឋអាមេរិកក្តីសហគមន៍អឺរ៉ុបផ្សេងៗទៀតក្តីសហភាពអឺរ៉ុបក្តីដែលជាប្រទេសផ្ដល់ជំនួយលោកចាប់គំទឹងដែលធ្លាប់ដូចថាតាមដានអំពីរឿងស្រុកខ្មែរដិតដល់ហើយធ្វើកិច្ចការជាមួយនឹងសភាសហរដ្ឋអាមេរិកផងជាមួយនឹងសហគមន៍ដូចថាបរទេសផ្សេងៗទៀតតើមើលទៅជាគ្រោះថ្នាក់ប៉ុណ្ណាបើសិនជាភាពតានតឹងនៅក្នុងប្រទេសកម្ពុជាកើតឡើងមុនការបោះឆ្នោតដែលយើងចាំថាឆ្នាំ93ជាការបោះឆ្នោតដំបូងហើយសហគមន៍អន្តរជាតិខំជួយជ្រោមជ្រែងប៉ុន្តែឥឡូវដើរមកដល់ចំណុចនេះតើលោកគិតឃើញយ៉ាងម៉េចទៅទៀតបាទបាទខ្ញុំសូមជម្រាបសួរបាទខ្ញុំឥឡូវនេះខ្ញុំប្រួយបារម្ភច្រើនដល់ចំពោះប្រជាជនខ្មែរយើងពីព្រោះកិច្ចការដែលមានការឡើងបែបថ្មីនេះជាកិច្ចការមួយធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដើរថយក្រោយអាចទៅធ្លាក់ទៅលើនេះហាអំណាចបដិការដូចយើងដឹងស្រាប់ហើយនេះហាកាលតែខ្មែរយើងធ្លាក់របបទៅដល់អំណាចបដិការនៅសម័យពលពលខ្មែរក្រហមហ្នឹងខ្មែរយើងបាត់ជីវិតជាង2លាននាក់គណាខ្ញុំទៅតែជួបលោក Nathan Taylor ថ្មីថ្មីកាលឆ្នាំមុននេះគាត់ថាស្រុកខ្មែរយើងនេះហាពេលណាអ្នកបានទៅកាន់អំណាចហើយអ្នកនឹងតែងតែនេះមានចិត្តមានចិត្តនេះនេះថាកំណាញ់គិតតែពីរឿងក្រុមគ្រួសារខ្លួនឯងនឹងមួយគិតពីរឿងខ្លួនឯងអត់មានគិតពីដល់ទៅប្រជាជនខ្មែរយើងជាមូលតែពេលហ្នឹងហើយធ្វើឲ្យនាំឲ្យប្រទេសខ្មែរយើងអន់ថយមានការលំបាកជារំដាំដាប់ដែលយើងបានឃើញសប្តាហ៍ថ្ងៃហ្នឹងដោយលោកហ៊ុនសែនហ្នឹងគាត់គិតតែពីរឿងប្រជាខ្លួនឯងហើយនឹងក្រុមគ្រួសារគាត់នឹងមួយក៏បុមាគាត់មកដុំនឹងអត់បានគិតទៅដល់ប្រជាជនទាំងមូលលទ្ធិចាំទៅលទ្ធិប្រជាធិបតេយ្យតែពេលបោះឆ្នោតម្ដងនឹងមានថាប្រជាជនទាំងមូលនៅស្រុកខ្មែរនឹងគេបញ្ចេញមតិថាគេចង់ឲ្យអ្នកណាឈ្នះពីព្រោះអ្នកណាមួយដែលថាមានប្រជាប្រិយភាពជាប្រិយភាពឲ្យប្រជាជនគេថាធ្វើការឲ្យប្រជាជនបានគេនឹងបោះឆ្នោតឲ្យពីព្រោះអ្នកដឹកនាំលទ្ធិប្រជាធិបតេយ្យជាអ្នកបំរើប្រជាជនហើយដល់ពេលលោកហ៊ុនសែនគាត់និយាយថានៅឃើញថាគាត់នឹងអាចចាញ់ឆ្នោតឬការបោះឆ្នោតខាងមុខនេះគាត់បំបាក់រួលល្បិចខាងដូចម៉េចកុំឲ្យអ្នកប្រកួតជាមួយគាត់និយាយថាស្មើដៃមួយគាត់នឹងអាចទៅប្រកួតមួយគាត់បាននិយាយថាដល់ពេលឆាកស៊ីវៀនអញ្ចឹងពួកប្រជាជនខ្មែរមិនសប្បាយចិត្តទេព្រោះយើងចង់ឃើញអ្នកណាមានស្វ័យដៃស្មើគ្នាដើម្បីប្រកួតបាទអញ្ចឹងសហគមន៍អន្តរជាតិនឹងដូចថាមានដូចថាប្រតិកម្មប្រមាណនេះហ្នឹងតើវាដូចថា effective វាមានដូចថាអាចនឹងមានអំណាចអីទៅដល់នយោបាយនៅកម្ពុជានេះតាមលោកដឹងដូចជាពិសេសសហរដ្ឋអាមេរិកនិយាយមានសេចក្តីថ្លែងការណ៍មានអីចឹងក្រោយពីចាប់ខ្លួនលោកកឹមសុខាក្រោយពីបិទដូចថាបិទរដ្ឋបတ်ខាងបណ្ដាញព័ត៌មានឬក៏អង្គការអីចឹងតើលោកគិតថាអធិបុលហ្នឹងវាយ៉ាងម៉េចទៅបាទសហរដ្ឋអាមេរិកជាប្រទេសធំមួយដែលថាឥឡូវនេះកំពុងតែជួយប្រទេសខ្មែរយើងច្រើនដែលជាពិសេសឲ្យប្រទេសខ្មែរយើងហ្នឹងអាចបញ្ជូនអីវ៉ាន់ដែលថាខាងកាត់ដេហ្នឹងយកមកលក់នៅសហរដ្ឋអាមេរិកហើយអានឹងជួយបង្កើតការងារនៅស្រុកខ្មែរយើងច្រើនមែនទែនរាប់សែនអ្នកហើយដល់ពេលលោកហ៊ុនសែនក៏ធ្វើកិច្ចការមកថ្មីនេះគេថាប្រឆាំងលទ្ធិប្រជាធិបតេយ្យដែលកិច្ចប្រឹងប្រែងទីក្រុងប៉ារីសចាយមកថាឲ្យមាននៅស្រុកខ្មែរហ្នឹងពួកសហរដ្ឋអាមេរិកមិនសប្បាយចិត្តជួនកាលតើកាត់ធ្វើតើហួសពេកហួសហេតុពេកអាចធ្វើឲ្យសហរដ្ឋអាមេរិកត្រាំមិនបាននៅពីរឿងហ្នឹងចំពោះពួកយើងនៅខាងក្រៅនេះមិនចង់ឲ្យឃើញកម្មករនៅស្រុកខ្មែរយើងអត់ការងារដោយសារហ្នឹងទេប៉ុន្តែជួនកាលនេះឃើញលោកហ៊ុនសែនធ្វើអញ្ចឹងវាអាចជំរុញឲ្យគេនេះបំបត្តិអាការឲ្យពិសេសទៅខាងពុនដានឹងទៅឲ្យទៅប្រទេសខ្មែរគ្រូពុនអញ្ចឹងទៅណាបាទបាទសូមអរគុណច្រើនលោកយ៉ាប់កំទឹងដែលបានសង្ខេបត្រួសត្រាសអំពីការនេះបាទអញ្ចឹងលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ VOA តាមវិទ្យុដោយផ្ទាល់ហើយនិងតាម Facebook ដោយផ្ទាល់ផងដែរបាទ
បាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA យើងពិភាក្សាគ្នាអំពីលំហនយោបាយក្នុងដំណើរការបោះឆ្នោតជាតិឆ្នាំ2018ហើយនឹងឥទ្ធិពលរបស់សហគមន៍អន្តរជាតិបន្ទាប់ពីមេដឹកនាំក្រុមជំទាស់ត្រូវចាប់ខ្លួនបាទបើសិនជាលោកអ្នកនាងមានសំណួរសូមផ្ញើមកតាម Facebook ដែលកំពុងផ្សាយបន្តផ្ទាល់ហើយនឹងតាមរយៈទូរស័ព្ទលេខ012 5151 94បាទហើយវាគ្មិននៅរាត្រីនេះគឺប្រតិភគុណបុត្របុនទិញជាប្រធានសមាគមបណ្ដាញប្រសង់ឯករាជ្យដើម្បីយុត្តិធម៌ហើយនឹងលោកយ៉ាប់កំតឹងប្រធានអង្គការសិទ្ធិមនុស្សខារ៉ាត់នៅក្នុងរដ្ឋវិជាញាសហរដ្ឋអាមេរិកបាទឥឡូវនេះមានអស់លោកម្នាក់គឺមកពីខេត្តពោធិ៍សាត់កំពុងភ្ជាប់បណ្ដាញទូរស័ព្ទជាមួយនឹងកម្មវិធី Hello VA លោកខួនមកពីព្រៃវែងបាទសូមចេញលោកខួនសូមចេញមានសំណួរបោះលោកទៅកាន់វាគ្មិនបាទសូមចេញបាទបាទជំរាបសួរបាទបាទជំរាបសួរលោកបាទជំរាបសួរលោកវាគ្មិនហើយសូមថ្លែងអង្គមព្រះអង្គបុត្របន្ទិញអូបាទខ្ញុំមានសំណួរមួយសំណួរទីសួរទៅកាន់វាគ្មិនខ្ញុំចង់សួរសំណួរទី1អំពីសកម្មភាពរបស់លោកកម្មការដែលគាត់បានដែលរដ្ឋាភិបាលកំពុងតែចោទប្រកាន់ថាគាត់នឹងក្បត់ជាតិតើសកម្មភាពរបស់គាត់ដែលគាត់ធ្វើនេះវាជាសកម្មភាពក្បត់ជាតិឬមួយក៏ជាសកម្មភាពឆ្នៃហាជាតិរបស់គាត់បាទទី1ទី2ទៀតខ្ញុំចង់ពោលថាតើរដ្ឋាភិបាលអាមេរិកប្រសិនបើជាមានការជួយជ្រោមជ្រែងមែននោះយើគឺជាការជ្រោមជ្រែងដើម្បីធ្វើអាណានិគមមកលើប្រទេសកម្ពុជាឬមួយក៏ជាការជួយជ្រោមជ្រែងដើម្បីឲ្យប្រទេសខ្មែរមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទខ្ញុំមានសំណួរតែប៉ុណ្្នឹងទេបាទសូមអរគុណសូមអរគុណលោកខុននៅព្រៃវែងបាទសំណួររបស់លោកស្តៀងគ្នាតាមសំណួរ Facebook របស់ម្ចាស់ account មួយដែលមានឈ្មោះថាបរិមថ្លៃសរដែលបានសួរស្តៀងគ្នានេះដែរអញ្ចឹងខ្ញុំមិនបាច់លើកសំណួរហ្នឹងអញ្ចឹងសូមនិមន្តប្រតិគុណបុត្របន្ទិញមុនបាទពោយ៉ាងណាពោអាត្មាមើលឃើញកិច្ចការនិងសកម្មភាពរបស់លោកក្រុមសខាធ្វើដែលជាកិច្ចការស្នូលគឺការពង្រឹងគោលការណ៍ប្រជាធិបតេយ្យនិងពង្រឹងការគោរពសិទ្ធិមនុស្សតាំងពីការចាប់ផ្ដើមបម្រើការងារនៅក្នុងអង្គការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR ហើយក្រោយមកពេលដែលចាប់ផ្ដើមបង្កើតគណៈបកនយោបាយឃើញកើតបោះជំហានមួយរឿងមុំគឺឈ្មោះទៅមូលដ្ឋានហើយគោលការណ៍របស់លោកក្រុមសខាគឺអហិង្សាមិនយកខ្មែរណាធ្វើសត្រូវអានឹងជារឿងដែលអាត្មាបានប្រស្រ័យតាក់ទងហើយអាត្មាមើលឃើញសកម្មភាពនៃការរៀនសូត្រយកចំណេះដឹងបទពិសោធន៍មេរៀនល្អល្អជាពិសេសគឺមេរៀនគោរពនឹងតែម្ដងវាមិនអាចចាត់ទុកការសិក្សាពីមេរៀនគោរពមនុស្សថាជាការក្បត់ជាតិទេអាត្មាមើលមិនឃើញសកម្មភាពនេះថាជារឿងក្បត់ជាតិទេហើយប្រសិនបើយើងគិតថាការសិក្សារៀនសូត្រយកជំនាញនិងចំណេះដឹងផ្នែកប្រជាធិបតេយ្យដែលប្រជាពលរដ្ឋភាគច្រើនគិតចង់បានយើងចោទថាក្បត់ជាតិវាជារឿងប្រឆាំងជាមួយនឹងឆន្ទៈពលរដ្ឋហើយបើសិនជាគិតមើលឃើញថាសកម្មភាពនេះជាសកម្មភាពក្បត់ជាតិហើយគិតចាប់នរណាម្នាក់ដាក់គុកហើយគិតធ្វើប្រទេសឲ្យវឹកវរឬក៏ធ្វើប្រទេសឲ្យដើរថយក្រោយមានន័យថាអ្នកដឹកនាំនោះគឺចង់ទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រតែម្នាក់ឯងគណៈដូចជាសម័យខ្មែរក្រហមមានការលាបពណ៌គ្នាថាជាសេអារបស់អាមេរិកាំងហើយមានការកាប់សម្លាប់អីចឹងហើយនៅក្រោយក្រោយនេះក៏មានការលាបពណ៌ផ្សេងផ្សេងទៀតទៅរឿងក្បត់ជាតិទៅរឿងអ្នកនេះទៅចេះរឿងចុះអីចឹងតើស្ថានភាពហ្នឹងវាអាចវិលត្រឡប់ទៅក្រោយវិញមានន័យទៅអញ្ចឹងហើយបងអាចត្រឹមត្រូវចម្រើនពោអាត្មាមើលឃើញប្រវត្តិសាស្ត្រនយោបាយខ្មែរនិងអ្នកដឹកនាំនយោបាយខ្មែរយើងចូលចិត្តតែដើរជឿនដានចាស់ហើយរឿងសម័យបកលណាព្រះបរមរតនកោដ្ឋធ្លាប់ហៅអាមេរិកអច្ចកពើតគាត់ខុសគ្នាទេញោមហ៊ុនសែនគាត់និយាយអាមេរិកជាអាមេរិករឿងហ្នឹងក៏មិនមែនគាត់ដើរថ្មីរឿងថ្មីឯងរឿងចាស់ហើយជំនិននោះព្រះបរមរតនកោដ្ឋប្រកាសមិនចូលបកសម្ពឿនហើយហៅអាមេរិកអច្ចកពើតហើយគាត់ងាកទៅស្និទ្ធស្នាលជាមួយនឹងមហាមិត្តរបស់គាត់ដែលគាត់បានព្រះរាជវាំងមួយនៅទីក្រុងពេកាំងហើយដល់ញោមអគ្គមហាសេនាបតីដេជូនាយករដ្ឋមន្ត្រីរបស់អាត្មានឹងគាត់ក៏ជាអាមេរិកជាងដែរក៏រស់រឿងអាមេរិកធាត់ព្រឹកគាត់ទៅចាប់ដៃចិនហើយបើសិនជាកឹមសុខារៀនយោមីរិនប្រជាធិបតេយ្យពីសហរដ្ឋអាមេរិកគាត់ចោទថាក្បត់ជាតិចោះអ្នកដែលអូបចិនស្និទ្ធអ្នកដែលទៅពបួលជន់ជិតខាងឲ្យចូលមករំដោះហើយប្រជាពលរដ្ឋខ្មែររងគ្រោះដោយសារការរំដោះវ័យសត្វទាំងក្នុងចោបអាត្មាកើតទឿនវ័យតាអាត្មានឹងពងបេបាក់ចឹងជីនី
វៃខ្មោចតាជឿអញ្ចឹងបងមានន័យថាអ្នកណាដែលមានអំណាចអាចថាបកស្រាយទៅសំហេតុផលអាមេរឿងអញ្ចឹងឬយ៉ាងគឺប្រជាពលរដ្ឋខ្មែរមើលឃើញច្បាស់ថាការបកស្រាយច្បាប់នេះមួយបកស្រាយខ្លឹមសារនយោបាយនេះពីរគឺបកតាមតម្រូវការនិងការចង់បានរបស់បុគ្គលមានអំណាចហើយថ្មើរមើលឃើញរឿងតំណកាលចុងក្រោយនេះអ្នកដឹកនាំនយោបាយខ្មែរលែងគិតរឿងស្អំទឹកចិត្តពលរដ្ឋឲ្យស្រឡាញ់ខ្លួនបែជាលីតំបងប្រាប់ឲ្យគេស្រឡាញ់វាអត់ទៅរួចវាមិនដែរណាចង់បានបេះដូងគេកាន់តំបងទៅប្រុងវៃគេទៅអត់រួចទេហើយរឿងជួយយល់យ៉ាងម៉េចអំពីសហគមន៍អន្តរជាតិនៅពេលដែលមានសម្ពាធយ៉ាងខ្លាំងអញ្ចឹងទៅលោកចាប់កំទឹងបានបច្ចៈខ្លះប៉ុន្តែព្រះអង្គសូមមានសង្កេតការអំពីរឿងហ្នឹងបន្តិចថ្មើរមើលឃើញរឿងថ្មីផ្លេកប្រទេសអូស្ត្រាលីមិនសូវហ៊ានចេញសេចក្តីថ្លែងការណ៍ជំហរក៏ប៉ុន្តែឥឡូវយើងឃើញប្រទេសអូស្ត្រាលីហ៊ានចេញសេចក្តីថ្លែងការណ៍ជំហរហើយទំនួនភាសារបស់សហគមន៍អឺរ៉ុបពីដើមនិយាយរឿងស្អំក៏ប៉ុន្តែពេលនេះគេនិយាយរឿងធ្ងន់គេថាជារឿងមិនត្រឹមត្រូវហើយសង្ឃឹមថារដ្ឋការបច្ចុប្បន្ននេះនឹងដោះលែងលោកកឹមសុខានិងគេសំណូមពរឲ្យដោះលែងហើយថ្មមើលឃើញថាបើសិនជាសហគមន៍អឺរ៉ុបដែលជាអ្នកបដូចផ្ដើមនឹងបោះទុនធំជាងគេទៅលើកិច្ចការបោះឆ្នោតបើសិនជាគេមិនអាចនិយាយបានជាមួយនឹងអ្នកដឹកនាំបច្ចុប្បន្នប្រហែលជាខ្លាយទៅជាដៃគូបដិបកមិនមែនជាដៃគូសន្តិនិមមិនមែនជាដៃគូអភិវឌ្ឍន៍ទេណាគណៈចង់វិលទៅរកលោកនេះមកផ្លែតលោកចាប់កំទឹងអាចបញ្យលបានអំពីការលៀបពណ៌ឧបមាថាយើងនៅក្នុងប្រទេសអាមេរិកចឹងចុះតើលោកមើលឃើញយ៉ាងម៉េចការលៀបពណ៌ថា CAR ឬក៏ដូចថាការខាងការយាល័យស៊ើបការសម្ងាត់របស់អាមេរិកអញ្ចឹងតើការលៀបពណ៌ហ្នឹងយើងអាចមានការខឹងគ្នាឧបមាខ្ញុំនិយាយថាលោកចាប់កំទឹងជា CAR តើលោកគិតយ៉ាងម៉េចនៅក្នុងប្រទេសនេះឬក៏លោកបញ្យលយ៉ាងម៉េចនៅក្នុងស្ថានភាពប្រទេសកម្ពុជាបើសិនមានការលៀបពណ៌យ៉ាងដូចនេះបានអឺបើគិតទៅនេះថាឥឡូវខ្ញុំនិយាយចាស់ថានិយាយពីរឿងកុនចិនចាស់បើសិនជាបងប្អូនដែលបានមើលរឿង content យើងដឹងស្រាប់បាននេះថាចង្ការមនុស្សវរៈបរោះវរៈនារីថាស្រឡាញ់ប្រទេសជាតិស្នេហាជាតិមែនតើពួកអ្នកធំធំដែលមានអំណាចហ្នឹងគេអាចចោទថាអ្នកនឹងជាអ្នកក្បត់ជាតិតាមពិតយើងបានមើលទៅនេះថាអ្នកដែលធ្វើប្រព្រឹត្តអំពើអាក្រក់ហ្នឹងតែអ្នកនឹងដែលថាធ្វើអ្នកក្បត់ជាតិប៉ុន្តែចោទគេថានេះលាក់ពើទៅគេអាចចំពោះមកបកមកលោកខេមរខាវិញនេះថាបើគេទៅលោកខេមរខាគាត់អត់មានអាវុធអត់មានអីទេហើយគាត់តែងតែនិយាយអំពីវិញថាធ្វើតាមអីអហិង្សាបាទហើយចំពោះផ្ទុយទៅវិញខាងរដ្ឋាភិបាលគណៈបកប្រជាជនខ្មែរខ្ញុំមិនចោទទៅគណៈបកប្រជាជនខ្មែរទាំងមូលទេតែអ្នកដឹកនាំមួយទូចក្រុមទូចហ្នឹងនេះថាធ្វើឲ្យគណៈបកប្រជាជនខ្មែរខូចឈ្មោះនេះថានេះកាន់កំភ្លើងមានប៉ូលីសមានតាហានអីគ្រប់សពដល់ពេលទៅមកចោតអ្នកអត់មានកាន់កំភ្លើងកាន់អីថាធ្វើជានេះហ្នឹងអ្នកបាត់ជាតិខ្ញុំមើលទៅវាមិនសមបាទហើយប្រជាជនខ្មែរមួយចំនួនទៀតមើលទៅក៏មិនសមទៅតាមនឹងដែរហើយគេដូចជាខ្ញុំយល់ព្រមជាមួយនឹងសង្ឃការរបស់សម្ដេចបាទព្រះអង្គបន្តបន្តទៀតថានេះថាបើសិនជាលោកហ៊ុនសែនចង់ឲ្យប្រជាជនចូលចាត់ការកាត់គាត់តែធ្វើអីឲ្យល្អតាមយុទ្ធធរហើយគោលបំណងគាត់ធ្វើនេះថ្មីនេះចំពោះខ្ញុំខ្ញុំមើលឃើញនៅថានេះថាគាត់ខ្លាចចាញ់សិលឹកឆ្នោតដោយសារនេះថាការបោះឆ្នោតលើកក្រោយនេះប្រជាជនស្អប់គណៈបកគាត់ស្អប់ក្រុមគ្រួសារគាត់ច្រើនណាស់ហើយមកហើយគាត់ខំធ្វើមិនបំបាក់ឲ្យពួកនឹងឲ្យបាទមិនអាចប្រកួតមើលបានបាទចុងក្រោយគ្លីសូមលោកបញ្ជាក់ថានឹងមានបាតកម្មនៅក្នុងប្រទេសអាមេរិកនឹងនៅពេលណាឲ្យធ្វើដើម្បីអ្វីដែរដូចជាមានការបោះជាដូចថាជូនតំណែងនៅតាម Facebook តាមអីចឹងតើលោកអាចបញ្ជាក់ហើយឥឡូវនេះប្រជាជនខ្មែរអាមេរិកហើយប្រទេសប្រជាជនខ្មែរនៅឯនេសមុទ្រមានសេចក្តីព្រួយបារម្ភចំពោះប្រជាជនខ្មែរយើងច្រើនណាស់ពួកខ្មែរនៅខាងនេសមុទ្រអាសមុទ្រហ្នឹងនឹងធ្វើបដកម្មនៅច្រើនកន្លែងនៅធ្វើនៅខាង Olympia Washington State Long Beach ខាង Montreal ហើយនឹងធ្វើនៅ Washington DC នៅនឹងកន្លែងផ្សេងៗទៀតបានដែលធ្វើនៅកន្លែង Washington DC នេះពួកយើងនឹងធ្វើនៅមុខនឹងក្រសួងការបរទេសនៅខែ9នេះទី15ថ្ងៃចិត្តទៅជាថ្ងៃសុក្របានបាទសូមអរគុណលោកចាប់កំទឹងអធិប្បាយរបស់លោកហើយនឹងប្រតិ
្រៃប្រគុណបុតបន្ទិញគឺឆ្លើយទៅនឹងសំណួររបស់រ៉ូដាសុនដែលបានសួរតាម Facebook បាទមកកាន់កម្មវិធី Hello VA អស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VA បាទបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA មានការពិភាក្សាអំពីលំហនយោបាយក្នុងការដំណើរការបោះឆ្នោតជាតិឆ្នាំ2018ហើយនឹងឥទ្ធិពលរបស់សហគមន៍អន្តរជាតិបន្ទាប់ពីមេដឹកនាំក្រុមជំទាស់លោកកឹមសុខាត្រូវចាប់ខ្លួនបាទហើយវាគ្មិននៅរាត្រីនេះគឺបដិបិគុណបុតបន្ទិញជាប្រធានសមាគមបណ្ដាញប្រសង់ឯករាជ្យដើម្បីយុត្តិធម៌សង្គមហើយនឹងលោកយ៉ាប់កំតឹងជាប្រធានអង្គការសិទ្ធិមនុស្សការ៉ាត់នៅក្នុងរដ្ឋវិជញ្ញាសហរដ្ឋអាមេរិកចឹងសូមអញ្ជើញតាក់ទងតាមទូរស័ព្ទលេខ012 5151 94ដើម្បីផ្ញើសំណួរឬក៏តាមបណ្ដាញ Facebook ដោយផ្ទាល់ឥឡូវសូមអនុញ្ញាតពីវាគ្មិនទាំងពីរអង្គទាំងពីររូបសូមទទួលសំណួរមួយពីលោកនីខាងខេត្តស្វាយរៀងលោកនេះសូមជម្រាបសួរបាទសូមអញ្ជើញសំណួររបស់លោកបាទយើងនៅមានពេលតិចតួចណាបាទបើពេលវេលាខ្លីខ្ញុំសូមមិនច្បល់បន្តិចខ្ញុំមានសំណួរទេខ្ញុំមើលឃើញប្រព័ន្ធដឹកនាំរបស់សមាជិកសាររាល់ថ្ងៃណាសម្រាប់ខ្ញុំខ្ញុំយល់ថានេះជាអំណាចក្រុមប្រដំគាត់ធ្វើអញ្ចឹងណាបាទហ្នឹងហើយហើយពាក់ព័ន្ធនឹងប្រសាសន៍លោកប្រធានគណៈសខាដែលគាត់និយាយហើយខ្ញុំឃើញនៅតាមទូទួវិជ្ជាស្រ័យហ្នឹងលោកកឹមសុខានឹងគាត់ច្រើនតែប្រើពាក្យថាយុទ្ធសាស្ត្រយុទ្ធសាស្ត្រនេះមិនឈ្នះយើងត្រូវបដូរយុទ្ធសាស្ត្រនោះចេញចូលអញ្ចឹងណាខ្ញុំមើលទៅថាដូចវាសមគ្នាណាពេលគាត់ប្រើពាក្យថាយុទ្ធសាស្ត្រអញ្ចឹងណាធ្វើឲ្យលោកហ៊ុនសែននឹងគាត់ឆ្ងល់ដោយបង្កប់នៅអត្តន័យល្បិចកលឯងអញ្ចឹងណាដល់ពេលអញ្ចឹងបានលោកហ៊ុនសែនគាត់ធ្វើអញ្ចឹងថាមើលទៅវាសមគ្នាណាហ្នឹងហើយរបៀបបរិញ្ញប៉ះទាំងពីរហ្នឹងហើយខ្ញុំមើលទៅដូចគាត់មានអីចម្លែកពីរឿងប្រព័ន្ធដឹកនាំប៉ះទាំងពីរហ្នឹងសម្រាប់ខ្ញុំណាខ្ញុំយល់ឃើញថាខ្ញុំអត់មានអីឲ្យចម្លែកទេប៉ះទាំងពីរហ្នឹងគឺដូចគ្នាទី2ខ្ញុំអាសាឬអ្នកនយោបាយនិងអ្នកវិភាគអាសានិយាយពីរឿងចិនរឿងសាមកុកណារឿងសាមកុកគឺជារឿងមួយដែលអ្នកខ្លាំងគឺអ្នកឈ្នះប៉ុន្តែនៅក្នុងសង្គមខ្មែរយើងគឺទាមទាររកប្រជាធិបតេយ្យហើយដល់ពេលអ្នកនិយាយអ្នកវិភាគអីអញ្ចឹងទៅអ្នកនយោបាយខ្លះច្រើននយោបាយរឿងសាមកុកខ្ញុំមកនិយាយដល់ពេលរឿងសាមកុកអ្នកខ្លាំងគឺអ្នកឈ្នះតើមិននិយាយពីរឿងប្រជាធិបតេយ្យណាដល់ពេលអញ្ចឹងខ្ញុំយល់ឃើញថាគណៈបកទាំងពីរហ្នឹងខ្ញុំថាដូចតែគ្នាទេប្រសិនបើជាឈ្នះគណៈបកប្រជាជនគឺធ្វើដូចគ្នាអញ្ចឹងវាជាការយល់របស់ខ្ញុំទេណាបាទអញ្ចឹងខ្ញុំមានច្បាស់ប៉ុណ្ណឹងសូមអរគុណសូមអរគុណច្រើនលោកនីនៅស្វាយរៀងបាទមុននឹងជូនវេទិកានេះទៅជូនប្រតិភគុណបុតបន្ទិញហើយនឹងលោកចាប់គន្ទឹងខ្ញុំកណាចង់ទូសួរមួយថាតើបរតខ្មែរដែលព្រះអង្គមានសង្កេតការថាបែបដូចថាមានការបារម្ភឬក៏អីច្រើនហ្នឹងដូចថាបរតខ្មែរមកដល់ពេលនេះធ្លាប់រស់ឆ្លងកាត់ភាពវេទនាជួចចត់ច្រើនឆ្នាំមកហើយហើយនៅតែភ័យខ្លាចដោយព្រះអង្គមានសង្កេតការពិតមែនហ្នឹងចើអញ្ចឹងមានន័យថានេះជាការបរាជ័យរបស់សហគមន៍អន្តរជាតិជាការបរាជ័យរបស់អ្នកនយោបាយទាំងអស់ខ្ញុំមិនចោទថាអ្នកនយោបាយខាងណាទេប៉ុន្តែអ្នកនយោបាយទាំងអស់អត់មានដូចថាធ្វើឲ្យប្រជាជនសប្បាយរីករាយមានសុភមង្គលឬក៏យ៉ាងណាព្រះអង្គអាចបញ្យលបានយ៉ាងណាសូមនិមន្តពោចិនរិនពោអាត្មាមើលការប្រៀបធៀបរឿងពីរបបពលពត3ឆ្នាំ3ខែ2ថ្ងៃសម្រាប់ជីវិតមនុស្សប៉ុន្តែរឿងឯងអត់មានសម្លាប់មនុស្សអីឃើញជារូបរាងអញ្ចឹងទេប៉ុន្តែមនសិការសម្លាប់រឿងធ្វើឲ្យគេបាក់ទឹកចិត្តហាមឃាត់មិនឲ្យគេចូលរួមមិនជំរុញហើយមិនការពារសិទ្ធិសេរីភាពរបស់គេបិទបាំងការនិយាយស្ដីការពិតរបស់មនុស្សជាការសម្លាប់មនសិការហើយតែបានកើតឡើងអំពីរឿងហ្នឹងដោយសារថ្នាក់ដឹកនាំខ្លះខ្លួនឯងវាមិនស្អាតស្អំដល់មិនស្អាតស្អំគេនិយាយរឿងស្អាតស្អំវាភ័យចិនរិនពូវាមិនខុសគ្នាពីមនុស្សបានប្រព្រឹត្តអំពើអកុសលក្នុងជីវិតដល់ក្បែរស្លាប់នឹកឃើញតែរឿងអកុសលដូច្នេះមាននេះថាប្រឹងដើម្បីឲ្យរឿងអកុសលនឹងវាចាញ់ឆ្ងាយពីនិមិត្តពីសបិនរបស់ខ្លួនព្យាយាមស្រែកអញ្ចឹងបានយើងឃើញសាកសពខ្លះពីក្បែរស្លាប់ច្រើនតែស្រែកអ្នកខ្លះនឹកឃើញសបិនទៅជាគូស្រែកគូអ្នកខ្លះសបិនជ្រូកស្រែកជ្រូកអញ្ចឹងទៅដូច្នេះបានថាក្នុងនេះនេះពុទ្ធជាបរមគ្រូនៃយើងព្រះអង្គទ្រង់បង្រៀនបង្ហាត់មនុស្សអស់45ព្រះវស្សានឹងឲ្យខំប្រឹងសាងសេចក្តីល្អសាងអំពើល្អគឺបុណ្យដើម្បីឲ្យយើងនិមិត្តឃើញជីវិតចុងក្រោយមុនយើងស្លាប់យ៉ាងណាមិញរបបណាក៏ដោយឲ្យតែក្នុង
សម័យកាលនៃការដឹកនាំរបស់ខ្លួនបានប្រព្រឹត្តឬខុសច្រើនច្រើនតាអំពើអាក្រក់នឹងវិស័យភីតប៉ះអ្នកដទៃហើយគាត់ភីខ្លួនគាត់ទេធៀបពឹតទៅអ្នកធ្វើអំពើអាក្រក់អាត្មាអត់ចង់និយាយថាអ្នកណាមួយបច្ចុប្បន្ននេះក៏ប៉ុន្តែអាត្មានិយាយជាទូទៅថាអ្នកធ្វើអំពើអាក្រក់ជាទូទៅជីវិតចុងក្រោយគឺភីដល់ភីអាកម្លាំងនៃអំពើអាក្រក់នឹងវាតប៉ះទៅដល់អ្នកដទៃហើយធ្វើឲ្យអ្នកដទៃឲ្យបានសេចក្តីសុខយ៉ាងណាមិញប្រជាពលរដ្ឋខ្មែរមើលមកដល់ទិដ្ឋភាពសង្គមបច្ចុប្បន្ននេះមិនជាខ្លាចប្រមាណទេក៏ប៉ុន្តែគិតអស់សង្ឃឹមនឹងការពឿមប្រជាធិបតេយ្យយកទៅដាក់មានន័យថាក្រពើពូចប្រជាធិបតេយ្យដោះក្រិនបើហើយជាទូទៅក្រពើពូចប្រជាធិបតេយ្យច្រើនតែដោះក្នុងពេលនៃការបោះឆ្នោតមានកន្ទុយខាងក្រោយ3កៅ3 2013 2013ហើយអា8ជាទូទៅច្រើនតែគឺពន្រៀបបានណាកៅ8គឺពន្រៀបបានដល់បាទ2008គេធ្វើបានអញ្ចឹងអា2018នឹងគេចង់ធ្វើទេណាគេរៀនមើលអញ្ចឹងចឹងបងលើកទឹកចិត្តយ៉ាងម៉េចទៅដល់ពលរដ្ឋដែរបងថាអត់សូវបានទៅចុះឈ្មោះផងហើយអញ្ចឹងធ្វើម៉េចលើកទឹកចិត្តនៅពេលបោះឆ្នោតខាងមុខនេះសូមសង្កេតការបន្តញាតញោមកុំអស់សង្ឃឹមពីព្រោះនេះជាកតាបកិច្ចណាសូមមេត្តាកុំឈប់ធ្វើពេលដែលយើងបរាជ័យការងារមួយការងារឥឡូវគឺការងារប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រទេសជាតិឲ្យមានភាពសុខដុមរមនាយើងរស់ជាសុខហើយអ្វីដែលយើងអាចធ្វើបានសូមគុំអល់អេក្នុងការបន្តទៅនៅទៅចុះឈ្មោះបោះឆ្នោតព្រោះយើងនៅមានសង្ឃឹមទេដល់រាប់ណាយើងនៅមានឱកាសដើរទៅមុខយើងនៅតែសង្ឃឹមប៉ុន្តែសង្ឃឹមយើងត្រូវបោះឆ្នោតហើយប្រើប្រាស់ម្រាមដៃគណៈព្រះអង្គសូមស្លេះព្រះអង្គបន្តិចលោកចាប់កន្ទឹងអាចបញ្ជាក់បានតើពលរដ្ឋអាមេរិកដែលរស់នៅក្នុងប្រទេសដែលថាប្រជាធិបតេយ្យនៅក្នុងពិភពលោកតើនៅពេលស្ថានភាពយ៉ាងដូចនេះតើនឹងបំពេញកាតព្វកិច្ចរបស់ខ្លួនយ៉ាងម៉េចហើយគេនឹងភ័យខ្លាចជាមួយនឹងស្ថានភាពអញ្ចឹងទេពីមុនមកជាពិសោធន៍របស់លោកបាទចំពោះយើងនៅឯនេះសម្បត្តិនេះពេលយើងឃើញអញ្ចឹងនេះថាធ្វើឲ្យយើងមិនសប្បាយចិត្តហើយយើងនៅខាងក្រៅមានភារកិច្ចមួយថានេះហើយនឹងជួយប្រជាជនបងប្អូនយើងនៅស្រុកខ្មែរយើងឲ្យមានសេរីភាពដូចយើងក្នុងក្រៅដែរពីព្រោះយើងបានឃើញស្រាប់ហើយការរស់នៅមានសេរីភាពពេញធឹងដូចនៅសហរដ្ឋអាមេរិកមិនសូវមានអំពើពុករលួយដូចជាលោកហ៊ុនសែនគាត់ថ្មីៗបាត់កសែតធំៗហើយនឹងរដ្ឋយោខ្លះដែលនិយាយភាពត្រឹមត្រូវត្រង់ធ្វើអញ្ចឹងទៅធ្វើឲ្យអមេយថោងគាត់អាចប្រព្រឹត្តអំពើអាក្រក់បានលឹះលុបទៅចង្ក្រានទៅទៀតពីព្រោះពេលហ្នឹងអត់មានថាកសែតណាឬមួយក៏រថយន្តណាអាចទាក់ទាញក្នុងពួកនោះបានដល់ពេលអញ្ចឹងប្រជាជនខ្មែរយើងជាទូទៅមិនអាចទៅទួបានទេបាទលោកយ៉ាប់កំតឹងមានប្រសាសន៍ថានឹងមានបាតកម្មនៅទីនេះតើមានឥទ្ធិពលជះទៅដល់ស្រុកខ្មែរវិញយ៉ាងម៉េចបើសិនជានៅស្រុកខ្មែរឥឡូវអត់ឃើញមានបាតកម្មអីសោះដែលមនុស្សរាប់លានអ្នកនៅទីនោះជាពលរដ្ឋខ្មែរហើយនៅទីនេះបានធ្វើយ៉ាងដូចនេះតើលោកអាចបញ្យល់យ៉ាងម៉េចបានចំពោះយើងយល់ថានេះនៅស្រុកខ្មែរយើងគេកំពុងតែគៀបសង្កត់ដល់ពេលម្ល៉េះហើយខ្ញុំក៏មិនចង់ឲ្យឃើញកាខ្មែរយើងពេលនេះបះបោច្រើនដែរពីព្រោះការកំហឹងនឹងខ្ញុំដឹងថានៅក្នុងចិត្តពួកគេនឹងគេស្អប់ក្រុមមួយទូចនេះខ្លាំងណាស់បើគេបញ្ចេញទៅវាអាចមានន័យថាហិង្សាដល់ពេលអញ្ចឹងខ្ញុំថានេះបក្រាបគេអញ្ចឹងមិនមែនជាការល្អទេកំហឹងនឹងនៅក្នុងខ្លួនគេបាទបាទសូមអរគុណលោកយ៉ាប់កន្ទឹងព្រះអង្គបុត្របន្ទិញយើងនៅមានពេលប្រហែលជា71នាទីអញ្ចឹងសូមព្រះអង្គមានសន្និការអីចុងក្រោយទៅកាន់ពលរដ្ឋខ្មែរពីសហរដ្ឋអាមេរិកនេះសូមនិមន្តក្នុងឱកាសបុនកាន់បិណ្ឌនិងជុំបិណ្ឌបុនជុំជាតិហើយក្នុងឱកាសបុនជុំជាតិជាមួយជនរួមជាតិទាំងជាតិថ្ងៃនេះសូមញាតិញោមមេត្តាធ្វើដំណើរទៅវត្តមានការប្រុងប្រយ័ត្នហើយទន្ទឹមនឹងការប្រុងប្រយ័ត្ននឹងដាស់តឿនអ្នកដែលមិនតឿនបានទៅចុះឈ្មោះបោះឆ្នោតហើយយកវត្តអារាមជាទីកន្លែងផ្សាយពើដំណៀនល្អនិងធ្វើអំពើល្អប្រសើរជាងតុងគួយភីខ្លាចហើយទេសនាវីដេអូដែលគេកាត់តចម្រើនពរអរគុណសូមអរគុណច្រើនប្រតិជនបុត្របន្ទិញប្រធានសមាគមបណ្ដាញប្រសងឯករាជ្យដើម្បីយុត្តិធម៌ហើយនឹងលោកយ៉ាប់កំតឹងដែលជាប្រធានអង្គការសិទ្ធិមនុស្សខារ៉ាត់នៅក្នុងរដ្ឋវិជាសាររដ្ឋអាមេរិកដែលចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះកម្មវិធីយើងដល់ទីបញ្ចប់តែប៉ុណ្ណេះចឹងសូមថ្លែងគុំលាហើយសូមជម្រាបលាលោកយ៉ាប់កំតឹងហើយនឹងបងប្អូនដែលកំពុងស្ដាប់ប្រិមិត្តកំពុងស្ដាប់ហើយនឹងទស្សនាកម្មវិធីផ្សាយរបស់ VOA លោកអ្នកនាងជាទីមេត្រី
នៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណរដ្ឋ15នៅរដ្ឋធានី Washington DC បានប្តឹងរដ្ឋបាលត្រឹមឲ្យបញ្ឈប់ផែនការបញ្ចប់កម្មវិធីដែលបញ្ជាមិនឲ្យបញ្ជូនពួកជនអន្តោប្រវេសន៍គ្មានឯកសារវិក្មេងទៅកាន់ប្រទេសពួកគេវិញពួករដ្ឋមន្ត្រីក្រសួងយុត្តិធម៌នៃរដ្ឋទាំងនេះបានដាក់បណ្តឹងពួកគេកាលពីខែពុធនៅក្នុងតុលាការសហព័ន្ធមួយក្នុងសង្កាត់ Brooklyn បរិយា New Yorkអលោករដ្ឋមន្ត្រីក្រសួងយុត្តិធម៌ទាំងនេះនិយាយបង្ហាញហេតុផលថាសក្តីសម្រាប់លុបចោលកម្ពុជាដាកាជាសកម្មភាពមិនត្រឹមត្រូវតាមរដ្ឋធម្មនុញ្ញទីពីព្រោះការធ្វើដូច្នេះជាការបដិសេធមិនឲ្យពួកជនមានផលប៉ះពាល់ដោយសារសកម្មភាពនេះទទួលនីតិវិធីត្រឹមត្រូវតាមច្បាប់ប្រឆាំងនឹងការដាក់ទណ្ឌកម្មតាមតែអំពើចិត្តលោក Eric Schneiderman រដ្ឋមន្ត្រីក្រសួងយុត្តិធម៌នៃរដ្ឋ New Yorkបានហៅផែនការនេះរបស់ត្រឹមថាជាអំពើខុសឃើមើលឃើញតែចុងច្រមុះនិងអមនុស្សធម៌លោកបានចាត់ប្រកាន់ត្រឹមថាបង្ហាញការលំអៀងរបស់គាត់ប្រឆាំងនឹងពួកជនជាតិមិចស៊ិកនិងក្រុមជនអំបូឡាទីណូសរហូតមកដល់ពេលនេះមិនទាន់មានអត្ថាធិប្បាយអំពីពីសេតវិមាននៅឡើយទេ The Voice of Americaរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បានសន្យាថានឹងធ្វើការកែតម្រង់ក្រសួងការបរទេសក្នុងទ្រង់ទ្រាយធំដោយលទ្ធផលនៃកំណែទម្រង់នេះនឹងត្រូវប្រកាសនៅថ្ងៃទី15ខែកញ្ញាខាងមុខនេះកាលពីថ្ងៃពុធម្សិលមិញប្រធានគណៈកម្មាធិការកិច្ចការបរទេសនៃសភាតំណាងរាស្ត្រអាមេរិកលោក Ed Royce មានវត្តមាននៅក្នុងពិធីប្រកាសអំពីរបាយការណ៍មួយដែលផ្ដល់អនុសាសន៍ដល់ការកែតម្រង់ក្រសួងការបរទេសសហរដ្ឋអាមេរិកនៅឯវិទ្យាស្ថានសាវជីវក្រុមប្រឹក្សា Atlantic Atlantic Council ដោយមានការចូលរួមពីអតីតឯកអគ្គរដ្ឋទូតនិងមានដឹកនាំពាណិជ្ជកម្មជាច្រើនអ្នកលោក Ed Royce បានមានប្រសាសន៍ថាលោកនឹងមិនគាំទ្រចំពោះការកាត់បន្ថយថវិកាសម្រាប់ក្រសួងការបរទេសនិងទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID ដោយដែលបានស្នើដោយរដ្ឋបាលត្រឹមនោះទេលោក Ed Royceក៏បានអំពាវនាវផងដែរឲ្យលោករដ្ឋមន្ត្រី Rex Tillerson ចាត់វិធានការឲ្យបានឆាប់ក្នុងការបំពេញមុខតំណែងជាន់ខ្ពស់ជាច្រើនដែលនៅទំនេរទាំងនៅក្នុងក្រសួងការបរទេសនិងទាំងនៅតាមស្ថានទូតសហរដ្ឋអាមេរិកនានានៅជុំវិញពិភពលោកដោយសារតែការិយាល័យចំនួន22នៃការិយាល័យទាំង24របស់ក្រសួងការបរទេសនៅតែស្ថិតក្រោមការដឹកនាំរបស់ឧបការីរដ្ឋមន្ត្រីស្ដីទីដដែលក៏ឡោមមកលោក Rex Tillerson បានរងការរិះគន់ចំពោះការដែលលោកគាំទ្រសំណើរបស់ប្រធានាធិបតីត្រឹមក្នុងការកាត់បន្ថយថវិកាទ្រង់ទ្រាយធំសម្រាប់ក្រសួងការបរទេសប៉ុន្តែសភាតំណាងរាស្ត្រអាមេរិកបានបដិសេធនឹងការកាត់បន្ថយថវិកាទ្រង់ទ្រាយធំដូចនេះហើយបើតាមអង្គការ Human Rights Watch ថាប្រតិជនបានធ្វើយុទ្ធនាការធ្វើទុកបុកម្នេញប្រឆាំងនឹងពួកជនទាំងឡាយណាដែលសាកសួរអំពីប្រវត្តិខាងសិទ្ធិមនុស្សរបស់ផងខ្លួននៅក្នុងរបាយការណ៍មួយមាន96ទំព័រមានចំណងជើងថាការបង្ខាត់នៃការគ្រប់គ្រងការពីអន្តរជាតិការជិតជែករបស់ចិនក្នុងយន្តការរបស់អង្គការសហប្រជាជាតិអង្គការអន្តរជាតិនេះបាននិយាយដោយលម្អិតអំពីការខិតខំប្រឹងប្រែងរបស់ចិនក្នុងការធ្វើទុកបុកម្នេញពួកសកម្មជនឯករាជ្យកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com